គំរូល្អមែនស្នងការខេត្តបាត់ដំបងប្រកាសដាក់លេខទូរស័ព្ទបន្ទាន់ហេតុការណ៍ទូកឲ្យពលរដ្ឋប្រដឹង24ម៉ោងលើ24ម៉ោងបងប្អូនជាទីគោរពរាប់អានលោកស្នងការខេត្តបាត់ដំបងបានរៀបចំលេខទូរស័ព្ទយ៉ាងស្អាតសម្រាប់បងប្អូនប្រជាពលរដ្ឋដែលលោកមានបំណងប្រដឹងពាក់ព័ន្ធជាមួយនឹងចរកម្មនិងរឿងផ្សេងៗនៅខាងក្នុង ដំរបាននៃខេត្តបាត់ដំបងបងប្អូនអាចប៉ះដឹងតាមរយៈលេខទូរស័ព្ទ Hotline របស់សនងការផ្ទាល់តែម្ដងដើម្បីឲ្យលោកមានវិធានការជាបន្តបន្តដើម្បីចិនតដល់នៃការកាត់ផ្តាច់និងលុបបំបាននិងត្រូវតែអនុវត្តទៅតាមមួយចំនួននោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀត ស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងលេខទូរស័ព្ទ24ម៉ោងលើ24ម៉ោង hot line 117ស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនៅក្នុងថ្ងៃសប្តាហ៍នេះលោកបានជួនដំណឹងដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនដែលរស់នៅក្នុងភូមិសាខាខេត្តបាត់ដំបងក៏ដូចជានៅតាមមណ្ឌលខេត្តផ្សេងៗទៀតឲ្យបានជ្រាបថា តាមប័យបង្កនៅលក្ខណៈងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋទូទៅនៅក្រុមមជ្ឈដ្ឋានចាប់ពីពេលនេះតទៅស្នងការរដ្ឋាននគរបាលខេត្តបាត់ដំបងបានបំពែកលេខទូរស័ព្ទហតឡាញសម្រាប់ទទួលពរមៀនដែលមានលេខ117ដ៏មានមន្ត្រីនគរបាលរងចាំទទួលប្រចាំការ24ម៉ោងលើ24ម៉ោងករណីបងប្អូនប្រជាពលរដ្ឋ នៅក្រុមមកចឋានលោកក៏មានបញ្ហានឹងសំណពោឲ្យឬក៏មានហេតុការណ៍មួយអ្វីមិនស្រួលកើតមានឡើងតាក់ទងមកកានកាងារសន្តិសុខសំដាប់ធ្នំនឹងសង្គមនៅក្នុងមូលដ្ឋានសូមផ្ដល់ព័ត៌មានតាមរយៈលេខទូរស័ព្ទខាងលើដើម្បីឲ្យលោកស្នងការរដ្ឋឋានចាត់វិធានការអនុវត្តនឹងអន្តរាគមដោះស្រាយនៅរាល់បញ្ហា ដែលកំពុងតែប្រជុំនឹងកើតមានឡើងទាំងនោះឲ្យបានតាន់ពេលវេលាដែលលេខទូរស័ព្ទហតឡាញនោះគឺមានលេខទូរស័ព្ទ117ដូច្នេះបងប្អូនប្រជាប្រិយមិត្តទាំងអស់បើសិនជាជួបបញ្ហាផ្សេងផ្សេងឬមួយមានចោរកម្ម ពិបាកនៅក្នុងការបដងបងប្អូនអាចខលតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានបានជម្រាបជូននេះដែលជាលេខទូរស័ព្ទស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដើម្បីឲ្យគាត់មានវិធានការទាន់ពេលវេលាដូចចំណោព័រមានីមានពណ្ណងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមដានទីតសូម subscribe ទាំងឡាយខ្ញុំបាទសូមអរគុណនិងសូមគោរពលា